បាទលោកអ្នកនាងជាទីមេត្រីក្រសួងការបរទេសបន្តមិនឆ្លើយតបរបាយការណ៍វិដំឡៃបឋម EBA ដែលគណៈកម្មការអឺរ៉ុបបានដាក់ឲ្យរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី 12 វិច្ឆិកាមុននឹងឈានទៅសម្រាប់ជាផ្លូវការថាតើត្រូវជួបប្រព័ន្ធអនុគ្រោះពន្ធ EBA នេះពីកម្ពុជាឬក៏អត់នោះអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងបដិសេធមិនធ្វើអត្ថាធិប្បាយជុំវិញរបាយការណ៍វិដំឡៃបឋម EBA ប៉ុន្តែលោកថាបច្ចុប្បន្នរដ្ឋាភិបាលកំពុងពិនិត្យមើលរបាយការណ៍នេះ ហើយរដ្ឋាភិបាលមិនទាន់អាចវិដំឡៃបានយ៉ាងណានៅឡើយទេតែលើរបាយការណ៍នេះព្រោះវាជារឿងសម្ងាត់ហើយខ្ញុំក៏មិនអាចនិយាយថារបាយការណ៍នោះមានលក្ខណៈយ៉ាងណាដែរព្រោះរឿងនេះជារឿងសម្ងាត់បាទជារឿងសម្ងាត់ដូច្នេះហើយអត់ទាន់បានមានប្រតិកម្មអីឬក៏បំភ្លឺខ្លឹមសារឬក៏យ៉ាងណានោះគឺអត់គឺថាអត់ទាន់មានទេបាទក្រសួងការបរទេសកាលពីថ្ងៃទី 15 វិច្ឆិកាបានចេញសេចក្តីថ្លែងការណ៍ច្រានចោលព័ត៌មានវិទ្យុអេស៊ីសេរីដែលទទួលបានរបាយការណ៍បឋមផ្ដាច់មុខ ដែលបង្ហាញថាសហគមន៍អឺរ៉ុបរកឃើញថាសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដោយដែលមានចែងក្នុងកតិកាសញ្ញាអង្គការសហប្រជាជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយមានការធ្លាក់ចុះដុនដាបន្ថែមទៀតហើយគណៈកម្មការអឺរ៉ុបទុកពេលរយៈពេល 1 ខែឲ្យកម្ពុជាឆ្លើយតបចំពោះការវាយតម្លៃនេះគឺយ៉ាងយូរបំផុតត្រឹមថ្ងៃទី 12 ខែធ្នូចុងឆ្នាំនេះដើម្បីកែប្រែជៀសវាងបាត់បង់EBAក្រសួងការបរទេសថាព័ត៌មានអាស៊ីសេរីមិនពិតឆ្លើយតបនឹងការចោទប្រកាន់នេះអាស៊ីសេរីរដ្ឋាភិបាលចំហមិនកែប្រែអត្ថបទនេះទេមកទល់នឹងពេលនេះលោកកុយគួងព្យាយាមមិនបញ្ជាក់លម្អិតទេជុំវិញខ្លឹមសារដើមនៃរបាយការណ៍ EBA បែកធ្លាយដែលអាស៊ីសេរីបានបញ្ចេញនិងផ្សព្វផ្សាយជាបន្តបន្ទាប់នោះរបាយការណ៍បឋមដែលអាស៊ីសេរីមានបង្ហាញថាគណៈកម្មការអឺរ៉ុបវាតម្លៃជារួមថាមានការធ្លាក់ចុះដុនដាបន្ថែមទៀត ចំពោះសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដូចមានចែងក្នុងកតិកាសញ្ញាអង្គការសហប្រជាជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយរបាយការណ៍សរសេរថាបើទោះបីជាមានការវិវត្តជាក់ស្ដែងក្នុងវិស័យសិទ្ធិដីធ្លីនិងសិទ្ធិការងារការកែលម្អជារួមទៅលើការរំលោភបំពានដោយបានកំណត់នៅពេលសហភាពអឺរ៉ុបចាប់ផ្ដើមនីតិវិធីព្យួរប្រព័ន្ធអនុគ្រោះពន្ធរបស់ខ្លួននេះគឺមិនទាន់គ្រប់គ្រាន់នៅឡើយទេដើម្បីកែប្រែទៅលើការវាយតម្លៃជ
ដែលមានការរំលោភបំពានធ្ងន់ធ្ងរនិងជាប្រព័ន្ធទៅលើសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយ ដែលគោលការណ៍ទាំងនេះមានចែងក្នុងកតិកាសញ្ញាអង្គការសហប្រជាជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនិងមានការរំលោភបំពានធ្ងន់ធ្ងរទៅលើសិទ្ធិការងារដែលគោលការណ៍ទាំងនេះមានចែងក្នុងអនុសញ្ញាអង្គការសហប្រជាជាតិខាងការងារឬILOលេខ83និងលេខ97ជាលទ្ធផលគណៈកម្មការរដ្ឋទុករយៈពេលមួយខែឲ្យកម្ពុជាឆ្លើយតបចំពោះការវាយតម្លៃនេះគឺយ៉ាងយូរបំផុតត្រឹមថ្ងៃទី12ខែធ្នូចុងឆ្នាំនេះ